ក្នុងវីដេអូមួយនេះខ្ញុំចង់បង្ហាញអំពី Hang Aquae ហើយ Hang នេះគេសោយើងអាចលក់បានទូជាប្រភេទភេសជ្ជៈគ្រប់មុខមិនថាជាប្រភេទនំបែបខ្មែរដូចជាមីនិយាយរួមទៅប្រភេទអាហារសម្រន់គឺស័ក្តិសមមែនទែនសម្រាប់លក់នៅតាមបុកសាលារៀនឬក៏កន្លែងកំសាន្តផ្សេងៗហើយ Hang នេះគេសោយើងអាចសង់ភ្ជាប់ជាមួយនឹងផ្ទះរបស់យើងមិនថាមុខផ្ទះមិនថាចំហៀនផ្ទះទេឬមួយក៏យើងអាចសង់សង់ដាច់ទៅលៃពីផ្ទះក៏បានដែរហើយហាងមួយនេះគឺចំណាយថវិកាអត់តិចមែនទែននេះសម្រាប់បងប្អូនដែលមានមិនថាកូនប្រុសកូនស្រីឬមួយក៏វ័យគាត់កំពុងតែសិក្សាក្តីក៏យើងអាចបើកហាងនេះឲ្យគាត់រកស៊ីដំបូងផងដែរព្រោះយើងចំណាយអត់តាមតិចហើយយើងអាចបដិបដាគាត់ពីតូចតូចពីក្មេងក្មេងល្មមល្មមដែលយើងគិតថាអាចរកបានហើយពួកគាត់គួរមានឱកាសក្នុងការរកចំណូលបានដោយខ្លួនឯងនោះយើងមិនចាំបាច់ឬក៏ពិបាកក្នុងការចំណាយថវិការាល់ថ្ងៃដើម្បីផ្គត់ផ្គង់ទៅការសិក្សារបស់ពួកគាត់ទេដូច្នេះហើយនេះគឺជាការរកស៊ីឬមួយក៏ការបន្ថែមពីលើប្រាក់ចំណូលរបស់ពុកម៉ែបងប្អូនផងដែរ